ាក់ផ្អើលជាខ្លាំងត្រាក់ទ័រដើរដោយធម្មពលអាចគូដំបូងបំផុតលើពិភពលោកត្រូវបានដាក់បង្ហាញក្រុមហ៊ុនអង់គ្លេសបានបង្កើតត្រាក់ទ័រដំបូងគេក្នុងពិភពលោកដែលប្រើលាមកអាចគូទាំងស្រុងត្រាក់ទ័រ T7 ដើរដោយអ៊ូស្មាន់មេតានរាវត្រូវគេនិយាយថាជាត្រាក់ទ័រប្រើធម្មពលបែបនេះដំបូងគេនឹងអាចសម្គាល់ចំណុចរបត់នៃការផ្គត់ផ្គង់ធម្មពលប្រកបដោយប្រសិទ្ធភាពនៅក្នុងកសិដ្ឋានរបស់អង់គ្លេសត្រាក់ទ័រដែលមានកម្លាំង770សេះនេះដំណើរការដោយប្រេងឥន្ធនៈដែលប្រមូលពីលាមកសត្វក្នុងកសិដ្ឋានហើយត្រូវគេនិយាយថាត្រូវគ្នាម៉ាច់នឹងដំណើរការនៃម៉ាស៊ីនប្រើម៉ាស៊ូតស្តង់ដារផងដែរវាដំណើរការដោយការប្រមូលលាមកពីវងសត្វគោរហូតដល់ទៅ100ក្បាលក្នុងកន្លែងស្តុកជីមេតាននៅកសិដ្ឋានឧស្ម័នមេតាននេះបន្ទាប់មកត្រូវបានព្យាបាលបង្ហាប់និងប្រែទៅជាឥន្ធនៈបំភាយទៀតធុងផ្ទុកសារធាតុ Cryogenic ដែលបំពាក់នៅលើត្រាក់ទ័រគឺជាឧស្ម័នមេតានក្នុងទម្រង់រាវនៅក្នុងសីតុណ្ហភាពដក162ដឺក្រេដោយផ្ដល់ឲ្យត្រាក់ទ័រនៅធម្មពលច្រើនដូចប្រេងម៉ាស៊ូតដែរប៉ុន្តែបំភាយផ្សែងតិចតួចបំផុតម៉ាស៊ីនដំបូងគេបំផុតនេះត្រូវបានបង្កើតឡើងដោយក្រុមហ៊ុន Konis Benjamin ដែលកំពុងស្រាវជ្រាវនិងអភិវឌ្ឍផលិតកម្មជីមេតានអរយៈពេលជាច្រើនទសវត្សរ៍មកហើយត្រាក់ទ័រនេះត្រូវបានគេដាក់ដំណើរការក្នុងកំឡុងពេលបើកសាកល្បងនៅកសិដ្ឋានក្នុងខេត្ត Cornwall កន្លែងដែលការបំភាយកាបូនឌីអុកស៊ីតត្រូវបានកាត់បន្ថយ2500តោនមកនៅ500តោនក្នុងរយៈពេល1ឆ្នាំប៉ុណ្ណោះលោក Chris Men ស្ថាបនិកក្រុមហ៊ុន Benjamin បាននិយាយថាត្រាក់ទ័រប្រើមេតានរាវ T7 គឺជាត្រាក់ទ័រពិតប្រាកដដំបូងគេបង្អស់នៅលើពិភពលោកនិងជាជំហានមួយទៀតឆ្ពោះទៅរកការលុបបំបាត់ការបញ្ចេញកាបូនក្នុងឧស្សាហកម្មកសិកម្មពិភពលោកនិងសម្រេចបាននៅសេដ្ឋកិច្ចជំវិញបាទចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា